សួស្តីបងប្អូនពុកម៉ែជនរួមជាតិទាំងអស់ស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដឹងអំពីប្រទេសទាំង10ដែលមានជនជាតិរបស់ខ្លួនរស់នៅបរទេសច្រើនជាងគេបំផុតប៉ុន្តែមុននឹងបងប្អូនទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីថ្មីពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃប្រទេសជាច្រើននៅជុំវិញពិភពលោកសុទ្ធតែមានជនជាតិរបស់ខ្លួនរស់នៅក្រៅប្រទេសហើយមូលហេតុដែលជំរុញឲ្យពួកគេទាំងអស់សម្រេចចិត្តធ្វើដូច្នោះគឺដោយសារតែមូលហេតុផ្សេងៗការបំលាស់ទីរកការងារធ្វើក៏ដូចជាការបំលាស់ទីរៀបការជាមួយនឹងគូស្រករផ្សេងៗជាដើមខាងក្រោមនេះគឺជាប្រទេសចំនួន10ដែលមានជនជាតិរបស់ខ្លួនរស់នៅក្រៅប្រទេសច្រើនជាងគេបំផុតនៅលើពិភពលោកដោយយោងទៅតាមទិន្នន័យរបស់អង្គការសហប្រជាជាតិចង់ដឹងច្បាស់ថា10ប្រទេសនោះជាប្រទេសណាខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី10ប្រទេសអាហ្គានីស្ថានអាហ្គានីស្ថានគឺជាប្រទេសមួយដែលមានប្រជាជនរបស់ខ្លួនរស់នៅក្រៅប្រទេសច្រើនជាងគេទី10ដោយពួកគេរស់នៅក្រៅប្រទេសមានរហូតដល់ទៅប្រមាណ 5.9 លាននាក់អស្ថិរភាពនៅក្នុងសង្គមរបស់អាហ្គានីស្ថានគឺជាកត្តាដ៏ធំមួយដែលធ្វើឲ្យប្រជាជននៅក្នុងប្រទេសនេះធ្វើការបំលាស់ទីទៅរស់នៅក្រៅប្រទេសផ្សេងៗជាពិសេសប្រជាជនរបស់ពួកគេធ្វើការបំលាស់ទីទៅរស់នៅប្រទេសជិតខាងដទៃទៀតដែលមានដូចជាប្រទេសតាជីគីស្ថានប៉ាគីស្ថានឥណ្ឌានិងប្រទេសអ៊ីរ៉ាក់ជាដើមទី9ប្រទេសហ្វីលីពីនហ្វីលីពីនគឺជាប្រទេសមួយស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយប្រជាជនរបស់ពួកគេក៏រស់នៅក្រៅប្រទេសច្រើនផងដែរដោយមានចំនួនរហូតដល់ទៅ 6.1 លាននាក់ប្រជាជនហ្វីលីពីនធ្វើការបំលាស់ទីទៅនៅប្រទេសដទៃទៀតក្នុងមូលហេតុចម្បងតែមួយគត់គឺការរកការងារធ្វើដោយប្រទេសទាំង10នៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺសុទ្ធសឹងតែមានជនជាតិហ្វីលីពីនបំលាស់ទីមករស់នៅហើយប្រទេសនៅអឺរ៉ុបមួយចំនួនទៀតក៏សុទ្ធសឹងតែមានវត្តមានរបស់ប្រជាជនហ្វីលីពីនផងដែរទី8ប្រទេសអ៊ុយក្រែនប្រទេសនៅក្នុងតំបន់អឺរ៉ុបមួយនេះក៏មានការបំលាស់ទីទៅរស់នៅប្រទេសក្រៅច្រើនដែរដោយប្រជាជនរបស់ពួកគេទៅរស់នៅក្រៅប្រទេសគឺមានរហូតដល់ទៅប្រមាណ 6.1 លាននាក់ជនជាតិអ៊ុយក្រែនបំលាស់ទីទៅរស់នៅច្រើនជាងគេបំផុតនោះគឺប្រទេសរុស្ស៊ីប៉ុន្តែក្នុងពេលប្រមាណឆ្នាំក្រោយនេះប្រទេសទាំងពីរក៏ជួបបញ្ហាជាមួយគ្នាដែលធ្វើឲ្យជនជាតិអ៊ុយក្រែនតែងតែធ្វើការបំលាស់ទីទៅរស់នៅក្នុងតំបន់អឺរ៉ុបជំនួសវិញទី7ប្រទេសប៉ាគីស្ថានប៉ាគីស្ថានជាប្រទេសមួយដែលមានប្រជាជនច្រើនហើយប្រជាជនរបស់ពួកគេប្រមាណជា 6.3 លាននាក់បានធ្វើការបំលាស់ទីទៅរស់នៅក្រៅប្រទេសនៅលើពិភពលោកយើងនេះយើងសង្កេតឃើញប្រជាជនប៉ាគីស្ថានដែលមានរូបរាងស្រដៀងគ្នាទៅនឹងប្រជាជនឥណ្ឌាហើយពួកយើងតែងតែច្រឡំថាជនជាតិប៉ាគីស្ថានគឺជាជនជាតិឥណ្ឌាតាមពិតទៅប្រជាជនប៉ាគីស្ថានធ្វើការបំលាស់ទីជាច្រើនស្រដៀងនឹងប្រជាជនឥណ្ឌាដែរហើយពួកគេក៏ធ្វើការបំលាស់ទីទៅរស់នៅក្នុងប្រទេសឥណ្ឌាដែលជាប្រទេសជិតខាងគ្នាផងដែរទី6ប្រទេសបង់ក្លាដេសចំនួនប្រជាជនរបស់បង់ក្លាដេសដែលទៅរស់នៅក្រៅប្រទេសគឺជាប់ចំណាត់ថ្នាក់ទី6នៅលើពិភពលោកដែលមានប្រមាណជា 7.4 លាននាក់ជនជាតិបង់ក្លាដេសធ្វើការបំលាស់ទីទៅរស់នៅប្រទេសជិតខាងមានដូចជាប៉ាគីស្ថានឥណ្ឌាស្រីលង្កាណេប៉ាល់និងប្រទេសអាស៊ីមួយចំនួនទៀតដែលសុទ្ធសឹងតែជាមូលហេតុចម្បងគឺការផ្លាស់ប្តូររកការងារធ្វើចិញ្ចឹមជីវិត
រួមជាមួយនឹងកត្តាផ្សេងៗបន្ថែមទៀតទី5ប្រទេសស៊ីរីប្រជាជនស៊ីរីប្រមាណជា 8.5 លាននាក់កំពុងតែរស់នៅក្រៅប្រទេសដោយសារអស្ថិរភាពនៅក្នុងសង្គមតែទោះបីជាយ៉ាងណាក៏ដោយក៏នៅមានប្រជាជនរបស់ស៊ីរីជាច្រើននៅតែបន្តរស់នៅក្នុងប្រទេសរបស់ពួកគេប៉ុន្តែដោយសារតែអស្ថិរភាពក្នុងសង្គមនេះហើយគេសង្កេតឃើញប្រជាជនជាច្រើនរបស់ស៊ីរីបានធ្វើការផ្លាស់ប្ដូរទីលំនៅទៅរស់នៅប្រទេសជិតខាងមួយចំនួនក៏ដូចជាតំបន់អឺរ៉ុបទៀតផងទី4ប្រទេសចិនយើងប្រកាសជាបានដឹងហើយថាចិនមានប្រជាជនច្រើនជាងគេនៅលើពិភពលោករហូតដល់ទៅប្រមាណ 1,300 លាននាក់វាមិនមានភាពចម្លែកនោះទេដែលប្រជាជនចិនទៅរស់នៅក្រៅប្រទេសនោះព្រោះការរកការងារធ្វើក៏ដូចជាការបំលាស់ទីលំនៅរបស់ជនជាតិចិនគឺសឹងតែមាននៅលើពិភពលោកទៅហើយហើយសប្តាហ៍នេះយើងសង្កេតឃើញថាជនជាតិចិនប្រមាណជា 10.5 លាននាក់កំពុងតែរស់នៅក្រៅប្រទេសរបស់ខ្លួនទី3ប្រទេសរុស្ស៊ីប្រទេសដែលមានកលាផ្ទៃធំជាងគេបំផុតនៅលើពិភពលោកក៏មានចំនួនប្រជាជនទៅរស់នៅក្រៅប្រទេសច្រើនដែរគឺលំដាប់ទី3នៅលើពិភពលោកដោយប្រជាជនរុស្ស៊ីប្រមាណជា 10.8 លាននាក់កំពុងតែរស់នៅក្រៅប្រទេសរុស្ស៊ីជនជាតិរុស្ស៊ីធ្វើការបំលាស់ទីលំនៅភាគច្រើនគឺរស់នៅប្រទេសអ៊ុយក្រែនប្រទេសដែលជាអតីតតំបន់សហភាពសូវៀតកាលពីមុនក៏ដូចជាសហភាពអឺរ៉ុបផងដែរទី2ប្រទេសមិចស៊ីកូប្រជាជនមិចស៊ីកូប្រមាណជា 11.1 លាននាក់តែងតែធ្វើការបំលាស់ទីទៅរស់នៅក្រៅប្រទេសដោយភាគច្រើនទីតាំងដែលពួកគេរស់នៅគឺសហរដ្ឋអាមេរិកដោយការរស់នៅសហរដ្ឋអាមេរិកពួកគេរំពឹងអាចទទួលបានប្រាក់ខែខ្ពស់ដើម្បីចិញ្ចឹមជីវិតជាជាងការរស់នៅប្រទេសរបស់ពួកគេដែលទទួលបានប្រាក់កម្រៃទាបទោះបីជាយ៉ាងណាក៏ដោយយើងសង្កេតឃើញថាមានប្រទេសភូមិផងរបងជាមួយមួយចំនួនទៀតដែលប្រជាជនមិចស៊ីកូធ្វើការបំលាស់ទីទៅរស់នៅមានដូចជាប្រទេសកូស្តារីកានីការ៉ាហ្គួកាតេម៉ាឡាកូឡុំប៊ីក៏និងមានប្រទេសជាច្រើនផ្សេងទៀតទី1ប្រទេសឥណ្ឌាឥណ្ឌាត្រូវបានគេស្គាល់ថាគឺជាប្រទេសមួយដែលប្រជាជនរបស់ពួកគេបានទៅរស់នៅក្រៅប្រទេសច្រើនជាងគេបំផុតនៅលើពិភពលោកដែលមានរហូតដល់ទៅ 17.9 លាននាក់យើងប្រកាសជាបានឃើញហើយថាជនជាតិឥណ្ឌាជាច្រើនតែងតែធ្វើការបំលាស់ទីទៅរស់នៅក្រៅប្រទេសហើយកត្តាចម្បងដែលធ្វើឲ្យពួកគេធ្វើការបំលាស់ទីនោះគឺការរកការងារធ្វើឲ្យគេចចេញពីភាពក្រីក្រដែលរស់នៅក្នុងប្រទេសរបស់ពួកគេទោះបីជាយ៉ាងណាក៏ដោយក៏នៅមានប្រជាជនឥណ្ឌារាប់ពាន់លាននាក់ទៀតដែលកំពុងតែបន្តរស់នៅក្នុងប្រទេសរបស់ពួកគេប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺវត្តមានរបស់ជនជាតិឥណ្ឌាដែលពួកគេតែងតែបំលាស់ទីទៅរស់នៅប្រទេសដទៃនៅលើពិភពលោកគ្រប់ប្រទេសតែម្ដង